ជំរាបសួរអ្នកខ្ញុំដាលីនចឹងអូតថកសប្តាហ៍នេះគឺមិនខុសពីសប្តាហ៍មុនទេគឺយើងនឹងលើកបង្ហាញជូននៅឡានដែលកំពុងពេញនិយមក្នុងស្រុកដើម្បីជាជំនួយដល់ការសម្រេចចិត្តមុនពេលទិញចឹងឡានដែលយើងនឹងបង្ហាញជូននៅក្នុងថ្ងៃនេះផងដែរគឺប្រភេទ Lexus NX 200T សេរីឆ្នាំ2015ចាក់គូបញ្ជាក់ជូនផងដែរថាអូតថកគឺនាំមកជូនដល់ធនាគារ CIMB ដូច្នេះព័ត៌មានតាក់ទងជាមួយនឹងការបងរំលោះក៏មាននៅក្នុងនេះផងដែរជំរាបសួរខ្ញុំវិទូហើយខ្ញុំក៏នៅតែជាអ្នករងចាំឆ្លើយសំណួរផ្សេងផ្សេងពាក់ព័ន្ធនឹងឡាន Lexus NX 200T នេះដែរសួស្ដីវិទូសួស្ដីដាលីនទៅនិយាយចាំអីគេដែលជាភាពតាក់ទាញជាងគេបង NX 200T ហ្នឹងភាពតាក់ទាញបង NX 200T បើសិនជាខ្ញុំនិយាយឲ្យខ្លីមួយម៉ាត់ណាគឺរូបរាងដោយសារអី NX 200T វាជាប្រភេទឡាន SUV ទេក៏ប៉ុន្តែការរចនាការ design មកដូចទៅប្រភេទឡាន Sport តាំងពីចង្កៀងមុខចង្កៀងក្រោយតាំងពីកាងតាំងពីផ្នែកខាងមុខអីគឺយើងនិយាយប្រមាណថាដោយ Sport មែនតើអញ្ចឹងគឺត្រូវចិត្តសម្រាប់មនុស្សដែលគាត់មនុស្សអាយុវ័យកណ្ដាលណាហើយកាន់តែពិសេសគឺប្រភេទ S-Sport ប្រភេទ S-Sport យើងមើលទៅគឺកាន់តែដូចឡាន Sport មែនតើ S-Sport អញ្ចឹងមានន័យថាឡានហ្នឹងគឺមានប្រភេទ S-Sport និងអត់ S-Sport ត្រូវហើយវាមាន2ប្រភេទមាន S-Sport ហើយនិងប្រភេទធម្មតាហើយប្រភេទនីមួយៗគឺបែងចែក option ចេញជា3ទៀតគឺ base option half full option ហើយនិង full option ចា៎ដូចតែខ្ញុំបញ្ជាក់ពីវីដេអូមុនៗដែរគឺ option នេះគឺសំដៅទៅលើភាពទំនើបរបស់ឡានចា៎ធម្មតា full option វាទំនើបជាងគេចឹងត្រូវហើយនិយាយចឹងធ្វើម៉េចបានយើងអាចបែងចែកដឹងថាប្រភេទណា F Sport ឬក៏ប្រភេទណា Odd F Sport ហ្នឹងយើងបែងចែកបានដែលទី1យើងអាចមើលទៅលើកាងខាងមុខបានន័យថាប៉ាណាដែលយើងមើលប៉ាណាអញ្ចឹងបើសិនជាប្រភេទ F Sport គឺមានប៉ាណាសំណាញ់សំណាញ់យើងមើលទៅរាងកាជាងហើយបើសិនជាប្រភេទធម្មតាណាប៉ាណាគឺជារាងឆ្នូតឆ្នូតធម្មតាហើយកាងវាប្រភេទ F Sport ក៏រាងធ្លាក់ជាងមកខាងក្រោមដែរអញ្ចឹងណាផ្នែកខាងក្នុងវិញយើងអាចចំណាំបានថាប្រភេទ F Sport គឺតែងតែមានរបស់ក្រហមបានន័យថាគេប្រើ D ដោយប្រើរបស់ក្រហមហើយនៅលើដៃចង្កូតគឺវាមានចង្កេះលេខដែលយើងអាចដកដាក់លេខបានដែលយើងប្រើដូចលេខដៃអញ្ចឹងណាដកដាក់លេខបានហើយមានដាំផ្លាក F Sport នៅក្នុងដៃចង្កូតនោះទៀតតាមពីទូនិយាយចឹងបានថាមកគ្រឿងក្រោយខ្នងយើងហ្នឹង F Sport ទៅទៅប្រកាសអើយដល់ពេលនិយាយចឹងទៅខ្ញុំកាន់តែចង់ដឹងថាវាមានភាពទំនើបមិនខ្លះទៀតហើយអាចប្រាប់ទ្រុតទ្រុបានទេប្រាប់បានក៏ប៉ុន្តែយើងចូលទៅខាងក្នុងមិនសួរនិយាយគ្នាអូខេឡានដំបូងដែលខ្ញុំគិតថាឡូយជាងគេហើយខ្ញុំចុចចិត្តជាងគេហ្មងណាគឺនៅត្រង់កន្លែងនេះព្រោះជាទូទៅនៅឡានយ៉ាងធម្មតាណានៅពេលដែលយើងចង់បជាយើងចង់ប្រើអីអញ្ចឹងគឺគេមានកន្លែងចុចឬក៏កន្លែងមូលជាដើមប៉ុន្តែនៅលើ NX 200T គឺយើងថាច់ដូចថាច់ផេតអញ្ចឹងដូចនៅលើ laptop យើងអញ្ចឹងណាហ្នឹងហើយយើងថាច់ចោះថាច់ឡើងហើយយើងចង់សេរីយើងចង់បានតែគឺយើងចុចនៅលើហ្នឹងហ្មងអញ្ចឹងសម្រាប់ខ្ញុំគិតថាកន្លែងហ្នឹងគឺវាមានអារម្មណ៍ទំនើបហ៎ចាទៅហើយកន្លែងមួយទៀតដែលយើងគិតថាត្រូវចិត្តដាលីនក៏ដូចជាស្រីស្រីតែគាត់ចូលចិត្តអញ្ចឹងណាគឺជីទូទៅឡានយើងបើយើងចង់មើលកញ្ចក់យើងអាចមើលនៅនេះឬក៏នៅលើនេះគឺជាដើមប៉ុន្តែនៅលើ NX 200T គេធ្វើកន្លែងនេះមកអញ្ចឹងបានន័យថាមកប្រឡោះហ្នឹងគឺសម្រាប់ឲ្យយើងដាក់កញ្ចក់យើងមើលមកចឹងឧបមាថាថ្ងៃណាខ្ញុំធ្វើយកកញ្ចក់តាមខ្លួនឯងហ្នឹងហើយកញ្ចក់ច្បាស់ល្អទៀតហ្នឹងហើយហើយនិយាយចឹងខ្ញុំឃើញមានតែខ្លុបទៅចិត្តនេះចិត្តចង្កេះលេខហ្នឹងណាសម្រាប់ឲ្យគេវិញមកខ្លុបកន្លែងចង្កេះលេខនេះខ្ញុំនិយាយខាងនេះបងណាគឺយើងកាច់មកឆ្វេងនេះគឺ Eco Mode Eco Mode នេះគឺយើងប្រើសម្រាប់យើងបើកនៅក្នុងក្រុងបានន័យថាវាស៊ីសាំងរៀងតិចហើយចង្កូតវារៀងធូរអញ្ចឹងនៅពេលដែលយើងបើកតាំងពេលស្ទះពេលយើងកាច់អីច្រើនអញ្ចឹងវាស្រួលវាធូរចង្កូតបាទត្រូវហើយនៅពេលដែលយើងចុចកណ្ដាលធម្មតាអាហ្នឹងគឺបើកបោធម្មតាបានន័យ Mode ធម្មតាហើយយើងកាច់មកស្ដាំគឺ Sport Mode Sport Mode ហ្នឹងគឺសម្រាប់នៅពេលដែលយើងទៅតាមខេត្តអញ្ចឹងណាអញ្ចឹងយើងកាច់មកមកវារៀងស្ទុះជាងមុនហើយចង្កូតរបស់យើងគឺរៀងណែនរៀងតឹងជាងមុនអញ្ចឹងនៅពេលដែលយើងបើកល្បឿនរៀងលឿននេះអញ្ចឹងណាគឺស្រួលសម្រាប់យើងពួកយើងមាននឹងល្អត្រូវហើយត្រូវនឹងល្អជាងមុន
ហើយអស់មកដល់ខាងក្រោមនេះបន្តិចកន្លែងនេះគឺអសរពេជាទូទៅឡានស្រីចាស់របស់យើងណាបើសិនជាយើងចង់ប្រើលើកដៃគឺមានកន្លែងជន់នៅខាងគៀននោះឬក៏យើងទាញឡើងប៉ុន្តែស្រីថ្មីថ្មីគឺយើងគ្រាន់តែទាញអានឹងឡើងមកគឺដូចលើកដៃអញ្ចឹងអញ្ចឹងគឺដូចលើកដៃដូចគ្នាកន្លែងហូលនេះវិញកន្លែងហូលនេះគឺកាន់តែពិសេសមែនទែនដែលខ្ញុំអាចនិយាយបានថាវាចាប់ប្រាំងអូតូព្រោះជាទូទៅនៅពេលដែលយើងបើកនៅក្នុងក្រុងណាពេលដែលស្ទះឬក៏ពេលដែលឈប់ stop អញ្ចឹងទៅនៅពេលដែលយើងជន់ប្រាំងហើយឡានឈប់យូរពេលខ្លះយើងមានអារម្មណ៍ថាចុកជើងទៅហ៎ចុកជើងឆ្លងប្រឡែងជើងទៀតត្រូវហើយត្រូវហើយហើយពេលខ្លះយើងខ្ជិលលំទៀងដាក់លេខដៃនេះមកទៀតមកអិនឬក៏ទៅពេទៀតអញ្ចឹងនៅពេលដែលយើងបើកកន្លែងហ្នឹងមុខងារហ្នឹងគឺដល់ន័យថានៅពេលដែលយើងឈប់នៅពេលដែលយើងឈប់ឡានហ្នឹងហ្មងណាទោះបីជាយើងអត់ជន់ប្រាំងក៏ឡានហ្នឹងអត់ទៅមុខដែរមានន័យថាវាជួយចាប់ប្រាំងឲ្យយើងអូតូដូចអិននៅឡានធម្មតាហ្នឹងហើយហ្នឹងហើយថាថាយើងបាច់ទាញកេះលេខឬក៏យើងបាច់ចែកអីទេគឺយើងគ្រាន់តែប្រើមុខងារហ្នឹងអញ្ចឹងនៅពេលដែលយើងឈប់ហើយទោះបីជាយើងអត់ជន់ប្រាំងក៏ឡានហ្នឹងអត់ទៅមុខដែរហើយនៅពេលដែលយើងជន់ទៅមុខយើងគ្រាន់តែជន់បន្ថែមល្បឿនទៅមុខបានធម្មតាវាដោះអូតូហ្មង Yes អញ្ចឹងបានថាចំណុចហ្នឹងគឺខ្ញុំមានអារម្មណ៍ថាវាទំនើបហើយខ្ញុំជួយចែកកន្លែងហ្នឹងហើយកន្លែងនេះវិញគឺវាចកេះលេខមានបានថាចកេះលេខអូតូផងហើយចកេះលេខដៃផងតែយើងចកេះលេខដៃយើងអាចជាលើនេះបានអញ្ចឹងណាចាហើយចូលអាប្លុកម្ដងចិត្តអេក្រង់ហ្នឹងមិនវិញដែរម្ដងនេះគឺពាក់ព័ន្ធទៅរឿងម៉ាស៊ីនជាក់ដែលយើងអាចបញ្ជាម៉ាស៊ីនជាក់តិចខ្លាំងអូតូហើយអញ្ចឹងណាយើងអាចបញ្ជានៅលើនឹងបានមកប្លុកនោះទាំងអស់ហ្នឹងអញ្ចឹងនៅសល់ក្រុមនេះមួយទៀតអត់តបមើលនៅក្នុងហ្នឹងមានអីគេខ្លះបងយើងនៅក្នុងនេះគឺយើងមានកន្លែងដោត USB បានថាយើងអាចដោត flash ហើយនឹងមានកន្លែងដោត AUX អញ្ចឹងយើងអាចដោតស្ដាប់ចម្រៀងឲ្យបានហើយអ្វីដែលកាន់តែពិសេសនៅសម្រាប់ NXPIT ហ្នឹងគឺវាមាន wireless charge អញ្ចឹងបានថាទូរស័ព្ទយើង support ជាមួយនឹង wireless charge ហ្នឹងទៅយើងយកមកដាក់ហ្នឹងគឺវាអាចចាក់ចូលត្រូវហើយហ្នឹងហ្នឹងគាត់ថាវាប្រែប្រួលទៅតាម option ណាដែរ option ណាខ្លះគឺមានតែ option ណាខ្លះអត់មានទេអញ្ចឹងមិនប្រកាសថា NXPIT ទាំងអស់មានទាំងអស់ទេដូចវិទូនិយាយមុនហ្នឹងចឹងហើយឡានគឺវាមានអាភិទំនើបមិនខុសគ្នាត្រូវហើយត្រូវហើយនិយាយចឹង NX200T ស្អាប់តែដូចទំនើបជាងឡានយើង review មុនច្រើនមែនតើទាំងខាងក្រៅទាំងខាងក្នុងនេះទៅគឺដូចប្រភេទចង់ដូចចូលឡាន Sport ហ្នឹងត្រូវហើយតើអត់តាមបើកសាកអត់តាំងថាបើសិនវាមិនហ្នឹងអូខេអញ្ចឹងយើងបើកសាកទីណាដល់ឥឡូវដល់ឥឡូវចាប់បានខ្ញុំនិយាយពី Eco Mode Sport Mode អត់អាចចាប់បើកនឹងដឹងច្បាស់ថាវាមិនហ្នឹងអូខេឥឡូវខ្ញុំសាកកាច់មួយគៀនសាក Eco Mode ឃើញជាកោធូរជាងមុនចឹងបន្ទួយប្រាប់ថាពេលបើកក្នុងក្រុងយើងដាក់អាមុខហ្នឹងទៅវាស្រួលបើកហ្នឹងហើយហើយវាស៊ីសាំងតិចជាងហើយកាច់មកស្ដាំមក Sport Mode ទៅអូខេ Sport Mode ជាកោធៀងតឹងជាងមុនតែស្ទុះពេលចន់ទៅស្ទុះវងហ្មងហ្នឹងហើយស្ទុះយើងស្ទុះជាងហើយនៅលើជាកោដែលដែលលិនពងកាន់ហ្នឹងមានឃើញលេខបោកលេខដកអាហ្នឹងគឺលេខដៃអញ្ចឹងអាចសាកបានអញ្ចឹងណាតែហ្នឹងធ្វើធ្វើមកយើងដាក់លេខហ្នឹងហើយយើងកាច់ចង្កឹះនេះទៅអមទៅណាអូបើយើងចូលមកសួរតើបណ្ដានេះបានទៅហ្នឹងអូស្ទុះខ្លាំងមែនតើមានអារម្មណ៍ថាបើកឡានស្ពតអញ្ចឹងពួកអីវាថាវាមានលេខដៃស្ទុះអញ្ចឹងហើយវាមានអាចកោះលេខនៅលើចកូតនោះទៀតហ្នឹងនិយាយចឹងតូឡានហ្នឹងឃើញថាស្ទុះខ្លាំងណាអញ្ចឹងប្រើម៉ាស៊ីនអីដែរហើយស៊ីសាំងខ្លាំងហ្នឹងបើទៅឡានហ្នឹងប្រើម៉ាស៊ីន 2.0 ប្រភេទប៉ុង2ហើយស៊ីឡាំង4កម្លាំងសេះវាកើនដល់235ហើយម៉ាស៊ីនវាផ្ទាល់ហ្មងណាវាប្រើជាប្រភេទ Turbo ដែលវាធ្វើឲ្យឡានជាងស្ទុះហើយខ្លាំងអញ្ចឹងណាហើយពីច្រើនប្រភេទម៉ាស៊ីន Turbo ហ្នឹងឃើញមានតែប្រើនៅពួកប្រភេទឡាន Sport ហើយអញ្ចឹងណាហើយសម្រាប់កម្រិតធីសាំងវាវិញវាស៊ីនៅក្នុងក្រុងប្រហែលជា 10.8 លីត្រហើយនៅក្រៅក្រុងស៊ីប្រហែលជា 8.8 លីត្រក្នុងដី100គីឡូណាអានឹងបើតាមការបញ្ជាក់ក្រុមហ៊ុនមកក៏ប៉ុន្តែនៅពេលដែលយើងជិះជាក់ស្ដែងវាអាចប្រែប្រួលតាមនឹងទីតួចឹងតែបើជួនកាលយើងស្ទះយើងចង់ប្រែចង់អីចឹងត្រូវហើយហើយចូលប្រព័ន្ធការពារវិញមិនដែរពួកខាលមុនខ្ញុំចាំខាងការ review ព្រោះណាដោយទំនើបខ្លាំងណាចូលក្រុមអានឹងទៀតនឹងទំនើបប៉ុណ្ណាប្រព័ន្ធនឹងរឿងប្រព័ន្ធសុវត្ថិភាពវិញណាវាមានច្រើនជាងព្រោះទៀតជ
ាក់ស្ដែងឧទាហរណ៍ទី1ណាគឺបន្លែង spot monitoring ដែលវាជាបច្ចេកវិទ្យាមួយដែល alert យើងបើសិនជាគេចង់វាអញ្ចឹងនៅពេលដែលគេចង់វាដែលទីពងបើកអញ្ចឹងគេចង់វាអញ្ចឹងទៅចា៎លោតភ្លើងតិចនៅកញ្ចក់នេះអញ្ចឹងណាវា alert យើងមុនបាទហើយទី2គឺ real cross traffic alert ដែលវាជាបច្ចេកវិទ្យាមួយនៅពេលដែលថាយើងអាចឡានមកក្រោយអញ្ចឹងអញ្ចឹងយើងអត់ដឹងថាមានឡានម៉ូតូមកត្រូវមកកាត់អត់ទេអញ្ចឹងបច្ចេកវិទ្យានឹងមាននឹងជួយចាប់ឲ្យបើសិនជាមានឡានឬក៏ម៉ូតូមកកាត់អញ្ចឹងវានឹងលោសលេងទីឲ្យយើងដឹងអញ្ចឹងណាទី3គឺ radar cruise control ដែលខ្ញុំធ្លាប់បញ្យល់ពីវីដេអូមុនហ្នឹងគឺ cruise stop វាជាបច្ចេកវិទ្យាដែលវាចាប់ល្បឿនយើងទៅតាមល្បឿនឡានខាងមុខអញ្ចឹងវាសម្របគ្នាទៅតាមល្បឿនឡានខាងមុខស្ទាន់ប៉ុណ្ណាបើឡានរបស់យើងក៏ប៉ុណ្ណឹងដូចគ្នាហើយសម្រាប់ទី4វិញគឺ landscaping assist ដែលវាជាបច្ចេកវិទ្យាមួយដែលជួយឲ្យយើងបើកនៅក្នុងបន្លោះ land ផ្លូវបើន័យថាអត់ឲ្យយើងទៅបើកនៅក្នុង land តែយេត្រូវហើយក៏ប៉ុន្តែវាពិសេសត្រង់ថាបើសិនជាវា load មក alert មកយើងអញ្ចឹងថាយើងកំពុងទៅចូល land តែយេហើយយើងអត់ទាញមកចូលទេវានឹងមានបច្ចេកវិទ្យាជួយសរីចកូនយើងឲ្យចូលមក auto មកដើម្បីយើងនៅក្នុង land អញ្ចឹងណាក៏ប៉ុន្តែសម្រាប់បច្ចេកវិទ្យាទាំងអស់ក៏វាមិនប្រកាសថា landand XP IoT ទាំងអស់វាមានទាំងអស់ដែរដូចខ្ញុំបញ្ជាក់មុនអញ្ចឹងវាមាន base មាន half full អីអញ្ចឹងទៅក៏ប៉ុន្តែបច្ចេកវិទ្យាដែលខ្ញុំរៀបរាប់ទាំងអស់ហ្នឹងគឺវាមានតែនៅលើ full option ទេអញ្ចឹងបើសិនជា half option ឬក៏ half option វាអាចបន្ថយតាមនឹងទីតួចូលហ្នឹងហើយជាក់ស្ដែងដូច half full option អញ្ចឹងណាយើងអាចចំណាំបានថាជាទូទៅគឺបច្ចេកវិទ្យាដែលវាអត់មានគឺអត់មានទី1គឺ radar cruise control ហើយអត់មានទី2គឺ landscaping assist អត់មានដំណឹងទេហើយ wireless charge នៅខាងក្នុងនេះក៏អត់មានដែរសម្រាប់ពពួក half full option ណាណាហើយសម្រាប់ best option វិញគឺបន្លែង spot monitoring ក៏អត់មានហើយ rear cross traffic alert ក៏អត់មានដែរហើយមួយទៀតសំបីតែយើងខិតស្ផិតដែលយើងនិយាយថាល្អនៅក្នុងនេះអញ្ចឹងណាក៏អត់មានដែរអញ្ចឹងយើងអាចដល់ឡានធម្មតាត្រូវហើយវាខុសគ្នាទៅតាមនឹងអញ្ចឹងទៅសម្រាប់តម្លៃឡាន Lexus NX 200T សេរីឆ្នាំ2015នេះវិញតម្លៃរបស់វាគឺចាប់ពី 50,000 ស្ដើងឡើងរហូតដល់ 65,000 ដុល្លារដែលវាអាចប្រែប្រួលទៅតាម option ឡានពណ៌ឡានគុណភាពឡានហើយនិងប្រភេទឡានដោយគ្រាន់តែខុសគ្នាទៅលើពណ៌ណាពណ៌សហើយនិងពណ៌ដតីនឹងគឺខុសគ្នារហូតដល់ប្រហែលជា 5,000 ដុល្លារបាត់ហើយចា៎ចឹងសម្រាប់តម្លៃដូចវិទូបាននិយាយចឹងចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បង់រំលោះជាមួយនឹងធនាគារ CIMB គឺអត្រាការប្រាក់ត្រឹមតែ 1.5% ជាមួយនឹងអាចខ្ចីបានរហូតដល់ 70% ចឹងខាងធនាគារគឺតម្រូវឲ្យបង់ចាប់ពី900រហូតដល់ 1,100 ដុល្លារក្នុងមួយខែអញ្ចឹងទាំងអស់នេះហើយគឺជាចំណុចដែលអ្នកគួរដឹងមុននឹងសម្រាប់ចិត្តពេញ NH200T សេរីឆ្នាំ2015ចា៎បើសិនជាមានចម្ងល់អត់តន់ច្បាស់ត្រង់កន្លែងណាគឺអាចខមមិនសួរនៅខាងក្រោមអរគុណចំពោះការទស្សនានាងខ្ញុំដាលីនខ្ញុំបាទវិទូសូមអរគុណសូមគោរពលា